អាយដាមងើបូរីណាអញ្ជើញជាអធិបតីពិធីរាត្រីសមសមូលនិធិសង្ក្រាន្តអូរងឪអាយដាមងើបូរីណារដ្ឋលេខាធិការក្រសួងបរិស្ថាននិងជាអនុប្រធានទី2ក្រុមការងារគណៈបកចុះជួយមូលដ្ឋានស្រុកអូរងឪតំណាងដល់ខ្ពង់ខ្ពស់អាយដាមបដិទ្ធអៀងសុផល្លែតរដ្ឋមន្ត្រីក្រសួងបរិស្ថាននិងជាប្រធានក្រុមការងារគណៈបកចុះជួយមូលដ្ឋានស្រុកអូរងឪបានអញ្ជើញជាអធិបតីក្នុងពិធីរាត្រីសមសដែលរៀបចំដោយរដ្ឋបាលស្រុកអូរងឪនាល្ងាចថ្ងៃទី28ខែមីនាឆ្នាំ2026ស្ថិតនៅទីស្នាក់ការស្រុកអូរងឪក្នុងឱកាសរាត្រីសមសអាយដាមងើបូរីណាបានថ្លែងអំណរគុណដល់សពប្រជនដែលបានពេញចិត្តនិងចូលរួមចែករំលែកធនធានផ្ទាល់ខ្លួនដើម្បីទ្រទ្រង់ដល់ការរៀបចំសង្ក្រាន្តអូរងឪសម្រាប់ឆ្នាំ2026ខាងមុខនេះដែលក្រុងនឹងរៀបចំរយៈពេល4ថ្ងៃចាប់ពីថ្ងៃទី13រហូតដល់ថ្ងៃទី16ខែមេសាឆ្នាំ2025ស្ថិតនៅភូមិថ្នល់កែងឃុំព្រះធាតុស្រុកអូរងឪខេត្តត្បូងឃ្មុំដើម្បីអបអរសាទរពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរឆ្នាំមមីអាយដាមបានបន្តទៀតថាក្រោមគំនិតផ្ដួចផ្ដើមនិងជាការចង្អុលបង្ហាញរបស់អាយដាមបណ្ឌិតអៀងសុផល្លែតរដ្ឋមន្ត្រីក្រសួងបរិស្ថានមកកាន់រដ្ឋបាលស្រុកអូរងឪដើម្បីទទួលរៀបចំតុបតែងនិងដឹកនាំគ្រប់គ្រងព្រឹត្តិការណ៍សង្ក្រាន្តអូរងឪឆ្នាំ2026នេះដោយរដ្ឋបាលស្រុកផ្ទាល់យ៉ាងណាមិញអាយដាមរដ្ឋមន្ត្រីបានសម្ដែងនៅការសាទរចំពោះពិធីរាត្រីសមសនាឱកាសនេះដែលរដ្ឋបាលស្រុកបានរៀបចំឡើងដើម្បីផ្ដល់ឱកាសឲ្យសប្បុរសជនបានចូលរួមជាមួយអាជ្ញាធរនិងរដ្ឋបាលស្រុកលើការគ្រប់គ្រងការរៀបចំសង្ក្រាន្តកន្លែងកម្សាន្តការតុបតែងកម្មវិធីវប្បធម៌សាសនាជាដើមសូមបញ្ជាក់ជូនផងដែរថានៅក្នុងឱកាសពិធីរាត្រីសមសនាល្ងាចថ្ងៃទី22មានការអញ្ជើញផ្ដល់កិត្តិយសចូលរួមដល់ខ្ពង់ខ្ពស់ពីសំណាក់អាយដាមសមាជិកព្រឹទ្ធសភាអាយដាមអភិបាលរងខេត្តអភិបាលស្រុកអូរងឪអាយដាមលោកជំទាវអុកញ៉ាម្ចាស់សហគ្រាសអាជីវករនិងមន្ត្រីរាជការប្រមាណជាង400នាក់លោកជានរុនអភិបាលស្រុកអូរងឪបានអានជូននៅរបាយការណ៍អំពីដំណើរការនៃការក្រុងរៀបចំសង្ក្រាន្តអូរងឪសម្រាប់ឆ្នាំ2026ខាងមុខនេះជូនគណៈធិបតីនិងអង្គពិធីក្នុងនោះលោកអភិបាលបានបញ្ជាក់ថាទីតាំងទន្លេស្ងួតជាទីតាំងប្រវត្តិសាស្ត្រមួយកន្លែងក្នុងស្រុកអូរងឪដែលពេលបច្ចុប្បន្ននេះក្រោមការដឹកនាំផ្ដួចផ្ដើមអភិវឌ្ឍរបស់អាយដាមបណ្ឌិតអៀងសុផល្លែតបានប្រែក្លាយពីតំបន់ឬទីតាំងដែលមានសភាពស្ងប់ស្ងៀមមកជាតំបន់អ៊ូអរជាទីតាំងទេសចរក្នុងស្រុកមួយកន្លែងលោកជានរុនបានបន្តលើកឡើងទៀតថាពិធីសង្ក្រាន្ត2026អបអរសាទរឆ្នាំម្សាញ់នាឱកាសខាងមុខនេះរដ្ឋបាលបានត្រៀមរួចជាស្រេចដើម្បីជំរុញឲ្យមានភាពសប្បាយរីករាយជូនប្រជាពលរដ្ឋនៅក្នុងមូលដ្ឋាននិងមកពីមជ្ឈដ្ឋាននានាដោយមានការតុបតែងខ្លងទ្វារសង្ក្រាន្តមួកយក្សអន្សមយក្សល្បែងប្រជាប្រិយពូនភ្នំខ្សាច់តំបន់ត្រជាក់ចិត្តការប្រគំតន្ត្រីនិងការតាំងពិព័រណ៍ផលិតផលក្នុងស្រុកព្រមទាំងកម្មវិធីកម្សាន្តផ្សេងៗជាច្រើនទៀតផងដែរ